ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះ Channel Cambo New នឹងលើកយកអត្ថបទមួយដែលតាក់ទងជាមួយនឹងញ៉ាំផ្លែស្វាយចំណេញឬក៏ខាតការពិតដែលអ្នកគួរដឹងអំពីផ្លែឈើបើនិយាយអំពីផ្លែស្វាយគ្មាននរណាមិនស្រក់ទឹកមាត់នោះទេមិនថាស្វាយខ្ចីជ្រលក់ទឹកត្រីផ្អែមឬស្វាយទុំផ្អែមល្ហឹមនោះទេវាសុទ្ធតែមានរសជាតិឆ្ងាញ់ពិសាប៉ុន្តែតើអ្នកដឹងទេថាក្រៅពីរសជាតិឆ្ងាញ់ផ្លែស្វាយផ្ដល់អត្ថប្រយោជន៍អ្វីខ្លះដល់រាងកាយហើយអ្នកណាខ្លះដែលគួរប្រយ័ត្នក្នុងការញ៉ាំថ្ងៃនេះយើងនឹងមកជជែកគ្នាលម្អិតអំពីគុណសម្បត្តិនិងគុណវិបត្តិនៃផ្លែស្វាយចំពោះគុណសម្បត្តិដ៏អស្ចារ្យនោះគឺចំណុចទី1ជំនួយដល់ការមើលឃើញទាក់ទងនឹងភ្នែកផ្លែស្វាយសម្បូរទៅដោយវីតាមីន A និង Beta Carotene ដែលជួយការពារភ្នែកពីការចុះខ្សោយនិងជួយឲ្យមើលឃើញច្បាស់នៅពេលយប់ចំណុចទី2ជំនួយដល់ប្រព័ន្ធរំលាយអាហារក្នុងផ្លែស្វាយមានជាតិសរសៃ Fiber និងអង់ស៊ីមពិសេសដែលជួយបំបែកអាហារធ្វើឲ្យអ្នកមិនសូវមានបញ្ហាទល់លាមកទី3នោះគឺពង្រឹងប្រព័ន្ធការពាររាងកាយស្វាយមួយផ្លែអាចផ្ដល់វីតាមីន C យ៉ាងច្រើនដែលជួយឲ្យរាងកាយឆាប់ជាសះស្បើយពីជំងឺនិងការពារមេរោគចំណុចទី4នោះគឺសុខភាពស្បែកនិងសក់វីតាមីន C និង A ក្នុងស្វាយជួយផលិត collagen ធ្វើឲ្យស្បែកភ្លឺថ្លានិងសក់មានសំណើមចំពោះគុណវិបត្តិនិងចំណុចគួរប្រុងប្រយ័ត្នទោះបីជាឆ្ងាញ់និងមានគុណសម្បត្តិច្រើនតែផ្លែស្វាយក៏មានចំណុចគួរយល់ដឹងផងដែរទី1នោះគឺជាតិស្ករខ្ពស់សម្រាប់ស្វាយទុំស្វាយទុំមានជាតិស្ករ fructose ខ្ពស់ចំពោះអ្នកមានជំងឺទឹកនោមផ្អែមឬអ្នកចង់សម្រកទម្ងន់គួរញ៉ាំក្នុងបរិមាណតិចតួចបំផុតចំណុចទី2នោះគឺបញ្ហាប្រតិកម្មអាឡែស៊ីមនុស្សមួយចំនួនអាចប្រតិកម្មនឹងជ័រស្វាយដែលបណ្ដាលឲ្យរមាស់មាត់ឬឡើងកន្ទួលលើស្បែកចំណុចទី3នេះគឺបញ្ហាក្រពះសម្រាប់ស្វាយខ្ចីការញ៉ាំស្វាយខ្ចីដែលជូរខ្លាំងច្រើនពេកអាចធ្វើឲ្យរមាស់ក្រពះចុកពោះឬរាក់រស់ជាពិសេសបើញ៉ាំជាមួយគ្រឿងជ្រលក់ហឹរខ្លាំងចំណុចទី4នោះគឺកើនកម្ដៅក្នុងរាងកាយតាមក្បួនបុរាណការញ៉ាំស្វាយទុំច្រើនពេកអាចធ្វើឲ្យកើនកម្ដៅក្នុងខ្លួនក្ដៅក្នុងបណ្ដាលឲ្យដុសមុនឬក៏រមាស់របៀបញ៉ាំស្វាយឲ្យមានសុខភាពល្អដើម្បីញ៉ាំស្វាយឲ្យចំណេញដល់សុខភាពរបស់អ្នកគួរតែលាងចូលឲ្យស្អាតមុននឹងចិតត្រូវលាងចូលនៅក្បាលស្វាយឲ្យអស់ដើម្បីជៀសវាងការរមាស់មាត់កុំញ៉ាំច្រើនពេកក្នុងពេលតែមួយត្រឹមកន្លះផ្លែឬមួយផ្លែតូចក្នុងមួយថ្ងៃគឺគ្រប់គ្រាន់ហើយសម្រាប់ស្វាយទុំញ៉ាំស្វាយខ្ចីល្មមកុំជ្រើសរើសស្វាយដែលជូរខ្លាំងពេកប្រសិនបើអ្នកមានបញ្ហាក្រពះសរុបមកផ្លែស្វាយគឺជាផ្លែឈើដ៏មានតម្លៃបើយើងដឹងពីរបៀបញ៉ាំនិងបរិមាណដែលសមស្របតើបងប្អូនចូលចិត្តញ៉ាំស្វាយខ្ចីឬក៏ស្វាយទុំជាងសូមមេត្តាខមមិននិងចែករំលែកទាំងអស់គ្នាហើយបើចូលចិត្តវីដេអូនេះកុំភ្លេចចុច Subscribe ដើម្បីជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណនិងជម្រាបលា